សមត្ថកិច្ចឡោមព័ទ្ធផ្ទះវិឡាលោកលីសមិតទាំងយប់បន្ទាប់ពីសម្ដេចតេជោទំលាយរឿងយកឈ្មោះសម្ដេចដើរឆោបោកផ្ទះវិឡាលោកលីសមិតត្រូវបានកម្លាំងនគរបាលធ្វើការឡោមព័ទ្ធតាមចាប់ខ្លួនទាំងយប់បន្ទាប់ពីសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានទំលាយរឿងលោកយកឈ្មោះសម្ដេចដើរឆោបោកគេយកលុយរាប់ម៉ឺនដុល្លារនិងស្នើឲ្យរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ធ្វើការជាមួយតុលាការដើម្បីចេញដីកាការពីទ្រព្យសម្បត្តិលីសមិតនិងស្នើសុំសមត្ថកិច្ចតាមឃ្លាំមើលលីសមិតកុំអោយរត់ចេញផុតពីសំណាញ់ច្បាប់ផ្ទះវិឡាលោកលីសមិតដែលត្រូវកំឡុងឡោមព័ទ្ធស្ថិតនៅផ្ទះលេខ L13 បរិយរដ្ឋភូមិបឹងសាឡាងសង្កាត់រស័យកែវខណ្ឌរស័យកែវរាជធានីភ្នំពេញតាមព័ត៌មានឲ្យដឹងថាការឡោមព័ទ្ធផ្ទះដើម្បីតាមចាប់ខ្លួនលោកលីសមិតនេះធ្វើឡើងកាលពីម៉ោងប្រមាណ7យប់ថ្ងៃទី7ខែតុលាឆ្នាំ2024រហូតដល់ម៉ោងប្រមាណ10ព្រឹកថ្ងៃទី8ខែតុលាទើបសមត្ថកិច្ចបានដកវិញតែដាក់កម្លាំងចាំឃ្លាំមើលតាមសមត្ថកិច្ចឲ្យដឹងថាលោកលីសមិតពុំបាននៅផ្ទះឡើយខណៈពេលដែលសមត្ថកិច្ចឡោមព័ទ្ធគឺបាត់ទាំងលោកនិងអង្គរៈនៅសល់តែប្រពន្ធគួរបញ្ជាក់ថាកាលពីរសៀលថ្ងៃទី7ខែតុលាឆ្នាំ2024សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានបង្ហោះនៅក្នុងបណ្ដាញសង្គមដោយមានខ្លឹមសារថាដោយរឿងច្រើនពេកថ្ងៃនេះខ្ញុំសម្រេចចិត្តបង្ហោះសារតាក់ទងដល់លោកលីសមិតហៅគ្រូមាលីសមិតតែងប្រើឈ្មោះខ្ញុំដើរបោកប្រាស់គេរហូតថាយកលុយដែលបោកប្រាស់យកមកជូនខ្ញុំទៀតផងដោយប្រាប់គេថាខ្លួនចេញចូលផ្ទះខ្ញុំក្នុងពេលណាក៏បានក្នុងពេលដែលលីសមិតមិនដឹងថាផ្ទះខ្ញុំបែរមុខទៅខាងណាផងនៅក្នុងសារនេះសម្ដេចឲ្យដឹងថាឆ្នាំ2022លីសមិតបោកលុយឈ្មោះសុកលេង10លានដុល្លារថាយកមកឲ្យខ្ញុំតែពេលសុកលេងផ្ដាំឲ្យសួរខ្ញុំតាមកូនចិញ្ចឹមខ្ញុំត្រីសុខាទៅខ្ញុំដឹងក៏ទៀមទាពីលីសមិតប្រគល់ឲ្យសុកលេងវិញទាំងអស់ដោយពេលនោះយកលីសមិតទៅសួរចម្លើយនិងប្រគល់ទទួលប្រាក់នៅស្នងការដ្ឋាននគរបាលក្រុងភ្នំពេញមុននេះប៉ុន្មានថ្ងៃខ្ញុំបានប្រាប់ទៅលីសមិតឲ្យសងលុយទៅមួងឃីមចំនួន230,000ដុល្លារក្រោយមួងឃីមបញ្ជូនសារជាវីដេអូមកខ្ញុំអមដោយសារសំឡេងឆ្លងឆ្លើយគ្នាបានសងរួចហើយថ្ងៃនេះខ្ញុំទទួលវីដេអូពីលោកកនសុកាយអភិបាលស្រុកល្វាអែមថាលីសមិតបានយកប្រាក់ពីគាត់ចំនួន300,000ដុល្លារដើម្បីរត់ការឲ្យបានតំណែងជាអភិបាលក្រុងអរិយស័តក្នុងមុខតំណែងជារដ្ឋមន្ត្រី6ឆ្នាំជានាយករដ្ឋមន្ត្រី38ឆ្នាំនិងពេលនេះជាប្រធានព្រឹទ្ធសភាអមដោយអំណាចជាប្រមុខរដ្ឋស្ដីទីក្នុងពេលអវត្តមានព្រះមហាក្សត្រខ្ញុំធ្លាប់ចុះហត្ថលេខាតែងតាំងនិងដំឡើងសមន្ត្រីរាប់ម៉ឺននាក់ទាំងស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធខ្ញុំមិនដែលទទួលយកអន្តរាគមពីអ្នកណានោះឡើយមិនថាតាមការស្នើសុំឬតាមសំណូកណាមួយនោះឡើយផ្ទុយទៅវិញមន្ត្រីមួយចំនួនទទួលបានការតែងតាំងហើយទទួលបានការជួយពីខ្ញុំថែមទៀតដើម្បីឲ្យពួកគាត់មានមធ្យោបាយធ្វើការករណីលីសមិតអាចនៅមានមនុស្សច្រើនទៀតដែលចាញ់បោកគាត់ក្រោមរូបភាពយកឈ្មោះខ្ញុំទៅប្រើនៅក្នុងសារនោះសម្ដេចក៏បានស្នើមួយរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ធ្វើការជាមួយតុលាការដើម្បីចេញដីកាការពារទ្រព្យសម្បត្តិលីសមិតដើម្បីទុកសងដល់អ្នកចាញ់បោកលីសមិត2អ្នកចាញ់បោកលីសមិតទាំងអស់ដាក់ពាក្យបណ្ដឹងឬទាមទារសំណងទៅកាន់មេធាវីសម្ដេចតេជោ3អាចឧត្តមគីតិចរៀបចំមេធាវីសម្ដេចតេជោចាំទទួលពាក្យបណ្ដឹងនិងធ្វើការសម្របសម្រួលលើរឿងដែលអាចសម្របសម្រួលបានចំពោះរឿងមិនអាចសម្របសម្រួលបានត្រូវប្តឹងទៅតុលាការចាត់ការតាមច្បាប់4ស្នើសុំសមត្ថកិច្ចតាមឃ្លាំមើលលីសមិតកុំឲ្យរត់ចេញផុតពីសំណាញ់ច្បាប់បន្ទាប់ពីសម្ដេចបានបង្ហោះសារនៅវេលាយប់សមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងមូលដ្ឋានក៏បានចុះឡោមព័ទ្ធវេលាលោកលីសមិតទោះបីជាយ៉ាងណាគេពុំទាន់ដឹងថាលោកលីសមិតត្រូវបានចាប់ខ្លួនឬគេចខ្លួនទៅទីណានោះទេ